សួស្តីបងប្អូនទាំងអស់គ្នានៅព្រឹកនេះនៅខាងមុខ à la gare de Bussy Saint-Georges សុទ្ធតែអ្នកគេមកជួបជុំគ្នាអត់ដឹងធ្វើរឿងអីទេប៉ុន្តែមើលទៅមនុស្សច្រើនមែនតើឈរនៅកន្លែង gare ហ្នឹងហើយនៅឡានក្រុងហើយនឹងរទេះភ្លើងហ្នឹងគឺឈរពេញមកឡានក្រុងនឹងអ្នកធ្វើដំណើរផងដែរប្រហែលស្ទះអត់បានទៅធ្វើការអីចឹងអត់មានអត់មានឡានក្រុងអត់មានអែអែទៅមកទៅมันច្រើនពេញផ្លូវមើលនោះច្រើនមែនតើបងប្អូនព្រោះអីខ្ញុំអត់សូវឃើញកន្លែង gare ហ្នឹងធ្វើកូដកម្មអីទាំងអស់តែថ្ងៃហ្នឹងអ្នកធ្វើការអីប្រហែលអត់មានអីជិះទៅ នៅកកកុញនៅហ្នឹងហើយអត់មានមធ្យោបាយជិះទៅ។